បាទសូមអនុញ្ញាតគ្រប់ជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនដែលនិយមតាមដានរាល់ព័ត៌មានទាន់ហេតុការណ៍លើបណ្ដាញសង្គម YouTube បាទខ្ញុំបាទសូមលើកយកព័ត៌មានមួយបព្វេនសនការថ្មីចាប់ផ្ដើមគណៈតនន័យបឋមបង្ហាញថាចំនួនសិស្សធ្លាក់ចុះ72000នាក់ក្រសួងអប់រំយុវជននិងកីឡាបានឲ្យដឹងថាសិស្សានុសិស្សប្រមាណ 3,46,600 នាក់បានចុះឈ្មោះចូលរៀននៅឆ្នាំសិក្សាថ្មីដែលបើកបវេសនកាលទូទាំងប្រទេសនាថ្ងៃច័ន្ទបន្ទាប់ពីសាលារៀនបានបិទរាប់ខែដោយសារវិបត្តិ COVID-19 នេះជាការបើកដំណើរការនៅក្របខ័ណ្ឌទូទាំងប្រទេសនៃបណ្ដាសាលារៀននិងការសិក្សារបស់សិស្សានុសិស្សគ្រប់កម្រិតលើកដំបូងចាប់តាំងពីការបិទសាលាដើម្បីទប់ទល់នឹងជំងឺ COVID-19 តាំងពីខែមីនាឆ្នាំមុនមកស្ថិតិបឋមផ្ដល់ដោយក្រសួងអប់រំយុវជននិងកីឡាបង្ហាញថាចំនួនសិស្សចុះឈ្មោះពីថ្នាក់មត្តេយ្យដល់ថ្នាក់ទី12សម្រាប់ឆ្នាំសិក្សាថ្មីនេះ 2020-2021 បានធ្លាក់ចុះប្រមាណ 17,854 នាក់ធៀបនឹងឆ្នាំសិក្សា 2019-2020 ដែលមានអ្នកចុះឈ្មោះចូលរៀនចំនួន 3,483,854 នាក់លោករស់សុវិចាអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាបានប្រាប់ VOA ថាក្រោយពីរងផលប៉ះពាល់ពីវិបត្តិ COVID-19 ក្រសួងប្រឹងឆ្លើយតបដើម្បីបន្តដំណើរការអប់រំនិងប្រមូលសិស្សមកចូលរៀនវិញលោកមានប្រសាសន៍ថានៅក្នុងការអង្កេតជាទូទៅការបន្តរៀនទៀតឬមួយក៏បោះបង់ការសិក្សានោះជាជម្រើសរបស់បុគ្គលហើយក្រសួងអប់រំយុវជននិងកីឡាបានបន្តលើកទឹកចិត្តដល់សិស្សានុសិស្សគ្រប់រូបក៏ដូចជាមាតាបិតាដើម្បីបន្តចូលរួមក្នុងការស្វ័យសិក្សាក៏ដូចជារៀននៅក្នុងថ្នាក់ផ្ទាល់ក្នុងបរិបទ COVID-19 ផងដែរនៅត្រឹមថ្ងៃច័ន្ទលោករស់សុវិចាមិនទាន់អាចបញ្ជាក់បានទេថាក្នុងចំណោមសិស្សដែលមានឈ្មោះទាំងជាង 3.4 លាននាក់នោះមានប្រមាណអ្នកបានបង្ហាញខ្លួនចូលរៀនជាក់ស្ដែងលោកថាតួលេខអាចនឹងប្រែប្រួលបន្ថែមទៀតអ្នកនាំពាក្យរបស់ក្រសួងអប់រំយុវជននិងកីឡារូបនេះមិនទាន់អាចបញ្យល់បានឡើយទេថាតើជំងឺ COVID-19 ជាដើមចមដែលនាំឲ្យតួលេខបឋមនៃចំនួនសិស្សចុះឈ្មោះចូលរៀនបានធ្លាក់ចុះឬយ៉ាងណានោះបើតាមក្រសួងអប់រំក្នុងចំណោមសិស្សប្រមាណ 3,46,600 នាក់នោះមានចំនួន 360,000 នាក់នៅក្នុងកម្រិតមត្តេយ្យសិក្សា 2,140,000 នាក់នៅកម្រិតបឋមសិក្សា 96,600 នាក់នៅកម្រិតមធ្យមសិក្សាលោកហងជួនណរុនមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានថ្លែងការពិព្រឹកថ្ងៃច័ន្ទថាការបើកដំណើរការសាលារៀនក្នុងឆ្នាំសិក្សាថ្មីនេះនឹងនៅតែយកជំងឺ COVID-19 ជាកត្តាពិចារណាជានិច្ចដើម្បីជៀសវាងកុំឲ្យមានការឆ្លងរាលដាលលោកមានប្រសាសន៍ថាអត្តភាពរបស់យើងក្នុងកំឡុងពេលជំងឺ COVID-19 រាលដាលជាសកលគឺការពារសុវត្ថិភាពកុមាររួមទាំងការប្រើប្រាស់គ្រប់មធ្យោបាយដែលអាចធ្វើទៅបានដើម្បីជួយកុមារទាំងអស់និងសិស្សានុសិស្សទាំងអស់បន្តទទួលបានការអប់រំបទបញ្ជាក្រសួងអប់រំបានកំណត់ចំនួនសិស្សរៀនក្នុងថ្នាក់នីមួយៗមិនឲ្យលើសពី25នាក់នៅកម្រិតមត្តេយ្យសិក្សាមិនឲ្យលើស35នាក់នៅកម្រិតបឋមសិក្សានិងមិនឲ្យលើស40នាក់នៅកម្រិតមធ្យមសិក្សាការពាក់ម៉ាស់រក្សាគម្លាតនិងអនាម័យត្រូវបានណែនាំជាករណីកិច្ចចាំបាច់នៅតាមសាលារៀនតែការបើកដំណើរការនេះក៏ជួបបញ្ហាប្រឈមមួយចំនួនផងដែរនេះជាការលើកឡើងរបស់លោកស្រីអុកឆាយាវីប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យលោកស្រីបានបន្ថែមទៀតថាគ
ួរមានការរឹតបន្តឹងបន្ថែមទៀតសម្រាប់វិធានការអនាម័យនិងការរក្សាគម្លាតរបស់សិស្សានុសិស្សពេលវិលត្រឡប់ចូលរៀនវិញលោកស្រីក៏ជំរុញឲ្យដំឡើងប្រាក់ខែដល់គ្រូបង្រៀនឲ្យមានសមាមាត្រនិងបន្ទុកការងារបង្រៀនដែលកើនឡើងក្នុងកំឡុងកូវីដ-19 គួរបញ្ជាក់ផងដែរថាកម្ពុជាបានប្រកាសបិទបញ្ចប់ការឆ្លងសហគមន៍ខ្លាំងលើកដំបូងកាលពីខែធ្នូឆ្នាំ2020បច្ចុប្បន្ននេះកំណើននៃការឆ្លងកូវីដ-19 កើនឡើងក្នុងចំណោមពលរដ្ឋខ្មែរដែលវិលត្រឡប់មកពីប្រទេសថៃដែលមានមកដល់ពេលនេះរហូតដល់27នាក់ហើយគិតត្រឹមថ្ងៃច័ន្ទ